អានេះលុបចាក់ចូលទៅក្តារថ្នាំងក្នុងនោះហ្មងខ្ញុំយល់ឃើញថាវាដូចជាចម្លែកដូចជាប្លែកក៏កាត់សុំយកមកប្រហើយចំណាយដែរអញ្ចឹងអត់ទៅរស់ជាលោកចាក់ចូលថោនេះបាទខ្ញុំយល់ឃើញថាវាដូចជាចម្លែកដូចជាប្លែកក៏កាត់សុំយកមកប្រហើយនេះវាវាដូចជាចម្លែកដែរអញ្ចឹងអត់ទៅរស់ជាលោកចាក់ចូលថោនេះបាទ